នេះគឺជាក្អីដែលមានតម្លៃចិត10000ដុល្លារដែលធ្វើការហោះហើរពីពេលបន្តិចនេះសូមស្វាគមន៍បងប្អូនអោកគ្នាមកកាន់ទីក្រុង Zurich របស់ប្រទេសស្វីសជំរាបសួរបងប្អូនអោកគ្នាខ្ញុំបាទពីតនេះគឺជាសកម្មភាពដែលយើងនៅធ្វើការមកតទួយោបល់ពិសោធន៍ជាមួយនឹងក្រុមហ៊ុនអាកាសចរដែលជា Member of Star Alliance គឺក្រុមហ៊ុនអាកាសចរ Swiss Airline ដោយតែបងប្អូនអោកគ្នាបានដឹងហើយថាប្រទេសស្វីសគឺជាប្រទេសមួយមិនត្រឹមតែជាប្រទេសមួយដ៏ស្អាតទេប៉ុន្តែក៏ជាប្រទេសមួយតែផ្ដាល់ទៅលើភាព luxury ភាពទាន់សម័យទៅលើវិស័យអាកាសចរណ៍ផងដែរឥឡូវនេះខ្ញុំនឹងអញ្ជើញបងប្អូនអោកគ្នាមកធ្វើការរោងចាំឡើងលើយន្តហោះជាមួយនឹងប្រភេទ business class ហើយនឹង first class lounge VIP របស់ក្រុមហ៊ុនអាកាសចរណ៍ Swiss Airline នេះគឺជាទស្សនវិទ្យាទាំងមូលតែម្ដងនៅពេលដែលបងប្អូនអរគ្នាមុននឹងធ្វើការហោះហើរអឺសម្រាប់ជាធម្មតាខ្ញុំខ្ញុំតែងតែមកទទួលទានអាហារក៏ដូចជាញ៉ាំថ្នាំពេទ្យផ្សេងផ្សេងហើយនឹងសម្រាកលំហែកាយហើយក៏ដូចជាធ្វើការងូតទឹកមុននឹងធ្វើការហោះហើររយៈពេល Long Fly ផងដែរកន្លែងរងចាំរបស់ក្រុមហ៊ុនអាកាសចរណ៍ Swiss Airline គឺបដោតទៅលើភាព Luxury ភាព Modern ដែលធ្វើឲ្យសម្រាប់ខ្ញុំផ្ទាល់តែម្ដងគឺមានអារម្មណ៍ថាពេញចិត្តខ្លាំងមែនទែន ហើយមិនត្រឹមតែប៉ុណ្ណោះយើងអាចធ្វើការសម្អាតមុននិងធ្វើការលាងលើយន្តហោះរយៈពេលយូរបងប្អូនអរគញអាចសម្អាតបានហើយយើងមានជាប្រភេទបន្ទប់ private សម្រាប់អ្នកដែលគាត់មានកិច្ចការងារលវល់ខ្លាំងបងប្អូនរបស់យើងអាចធ្វើការយកជាបន្ទប់ private ដើម្បីធ្វើការងារផ្ទាល់ខ្លួនតែម្ដង alain nih khnyom ning tveu ka ngut tak mun ning lang loe jun ha pi prua da sa ryek pe 70 maung tiet khnyom ning tveu ka hoh hao hai hai khnyom ning bonghan bong pon ok nee pi sakamapheap muay chnum da loe jun ha ban thaep tiet nih keu chetthapheap neu khang khnong nei business class robos krom hon ka sjo swiss airline swiss airline ka ai business club bai chai che pi praphet ti muay khnong mu chua mien 2 ti pi khnong mu chua mien 1 hai avai da khnyom kpong tae salet yo nih គឺមួយជួរមាន1គឺមានន័យថាក្នុងមួយជួរនេះគឺសម្រាប់ខ្ញុំតែម្នាក់ឯងតែម្ដងហើយទៀតជួយតែម្ដងនៅក្នុង Swiss អ្វីដែលខ្ញុំផ្ដោតមើលសំខាន់តែម្ដងនៅទីនេះគ្រប់កៅអីគ្រប់ស៊ីតទាំងអស់ដែលយើងអង្គុយគឺក្រុម Honda Castor មួយនេះ Mentan បានល្អមែនតែនបងប្អូនអោកគ្នាហើយមានភាព clean មានភាព easy មែនតែន hide that down ជាមួយនឹង sheet function នៅពេលបងប្អូនអោកញ៉ាឡើលឿនចន្ធោះយើងចុចដើម្បីឲ្យក្អីត្រធម្មតាបើក្អីជើងធ្វើការកេងពេលពេលដែលយើងចង់ឲ្យជើងវាតម្រេតអីបន្តិចតួចយើងអាច control ទៅលើ sheet function នេះតែម្ដង ហើយមិនត្រឹមតែបំណោះជាមួយនឹងប្រភេទ LED screen ដែលមានទំហំធំហើយមានលក្ខណៈងាយស្រួលនៅក្នុងការ touch ដែលយើងអាច control ទៅលើ entertainment system របស់ក្រុមហ៊ុនអាកាសចរណ៍ Swiss Airline ដែលជា member of Star Alliance មួយនេះតែម្ដងលក្ខណៈពិសេសរបស់ក្រុមហ៊ុនអាកាសចរណ៍មួយនេះគឺផ្ដោតទៅលើសេវាកម្មហើយនឹងផ្ដោតទៅលើប្រភេទភាព luxury ហើយនឹងប្រភេទ safety ផងដែរ បើយើងនិយាយអំពីរួមទូទៅតែម្ដងសម្រាប់ស្វីសដោយតែបងប្អូនរបស់យើងដឹងហើយថាជាប្រទេសមួយដែលបងប្អូនតែតែគិតថាស្វីសគឺជាប្រទេសមួយដែលចំណាយលុយច្រើនមិនខុសគ្នាទេបងប្អូនរបស់យើងសូម្បីតែក្រុមហ៊ុនអាកាសចរណ៍នៅក្នុងសហគមន៍អឺរ៉ុបគឺជាក្រុមហ៊ុនអាកាសចរណ៍មួយដែលមានតម្លៃរៀងខ្ពស់ជាងគេទីដែរដោយសារតែក្រុមហ៊ុនអាកាសចរណ៍មួយនេះគឺបដោតទៅលើគេហៅថាភាព Luxury ហើយក៏ជាការប្រគល់បច្ចេកញនៅក្នុង Uh, member box star like อันទាំងអស់ផងដែរហើយជាធម្មតានៅពេលដែលយើងចូលមកដល់យុនហោភ្លៀមយើងទទួលបានជាមួយនឹងសេវាកម្ម របស់បុគ្គលិកផ្នែកសេវីសនេះគឺជាបុគ្គលិករបស់ក្រុមហ៊ុនស្វីសតែម្ដងជាជនជាតិស្វីសតែម្ដងនេះហើយដែលជា experience មួយដ៏ល្អសម្រាប់ខ្ញុំផងដែរនៅពេលដែលយើងឡើងមកលើយន្តហោះភ្លៀងយើងទទួលបានសេវាកម្មពីប្រជាជននៃប្រទេសអ្នកមានមួយនៅក្នុងចំណោមប្រទេសទាំងអស់របស់សហគមន៍អឺរ៉ុប វាគឺជាមុខតំណភិបមួយដែរដែលយើងអាចមកអង្គុយកៅអីមួយនេះហើយទទួលសេវាកម្មអំពីសេវាកម្មនិងបបិសោតរបស់ជំនឿចិត្តអ្នកមានផងដែរដូចដែលខ្ញុំបានបង្ហាញមកបងប្អូនអោកគ្នាអញ្ចឹងជាធម្មតានៅក្នុងកៅអី Business Class នៅពេលដែលយើងជើញចូលមកដល់ cabin crew ទាំងអស់គាត់តាមតាមអសួរយើងមុនទៅហើយអំពី menu ដែលយើងនឹងធ្វើការ select នៅពេលដែលយើងហោះឡើងគេនឹងធ្វើការ offer to your dinner សម្រាប់យើងនៅក្នុងការញ៉ាំនៅពេលយន្តហោះហោះឡើងហើយពេលដែលហោះឡើងហើយយើងនឹងធ្វើការសម្រាក្រោយពេលសម្រាគេនឹងផ្ដល់ជូនជាមួយនឹងអាហារពេលព្រឹកហើយនៅក្នុង way ដែលពេលដែលយើងសម្រានឹងបើសិនជាយើងចង់បានជា drink ឬក៏ប្រភេទ snack នៅក្នុងការញ៉ាំកម្ដរមើល entertain នៅតាម screen របស់យើងនោះ គឺបងប្អូនអោកគ្នាអាច order គ្រប់ពេលវេលាតែម្ដងហើយអ្វីដែលសំខាន់បំផុតនៅក្នុងថ្ងៃនេះខ្ញុំច្រើរើសជាប្រភេទ menu របស់ local របស់ប្រទេសស្វីសគឺមានប្រភេទ ham ឬក៏ប្រភេទ menu របស់ប្រជាជនស្វីសតែម្ដងហើយអ្វីដែលខ្ញុំទទួលបាន គេហៅថាសេវាកម្មឲ្យនឹងរសជាតិបែបប្លែកបែបម្យ៉ាងដែរបងប្អូនអត់គ្នានេះគឺជាមហូបដែលគេនឹងធ្វើដែលគេ offer ឲ្យយើងនៅពេលដែលយើងញ៉ាំពេលដែលយើងឡើងឡើងលឺច្រហគឺខ្ញុំកំបាងជាប្រភេទ steak សាច់ μοσ ហើយស្តែកសាច់ម៉ော်នេះមានរសជាតិឆ្ងាញ់ហើយជាមួយនឹងកូនស្បែកកដាប់ទូចហើយມັນត្រឹមតែបំណោះទៀតនៅពេលដែលបងប្អូនអត់គ្នាឡើងយន្តហោះភ្លៀមអ្វីដែលខ្ញុំចាប់អារម្មណ៍បំផុតគឺប្រភេទយន្តហោះ Boeing 737-300 OO នេះគឺការហោះឡើងគឺមានលក្ខណៈ smooth ល្អហើយពេលដែលយើងធ្វើការអង្គុយសម្រាប់កៅអីកៅអីរបស់ក្រុមហ៊ុនអាកាសចរណ៍ Swiss នេះមានអារម្មណ៍ថា comfort បងប្អូនអត់គ្នា បើសិនជាបងប្អូនអរគណីជាប្រភេទយើងខុបផលបងប្អូនអរគណីអាចសិលេចយកមួយជួរមានក្អី2ប៉ុន្តែដោយសារខ្ញុំជាសូឡូដូច្នេះហើយខ្ញុំសិលេចមួយជួរមានក្អី1អញ្ចឹងក្អី1ហើយនិងក្អី2មានតម្លៃខុសគ្នាបងប្អូនអរគណីបើសិនជាយើងឧទាហរណ៍បើសិនជាយើងចង់បានក្អី1យើងត្រូវថែមលុយប្រហែលជាខ្ទង់200ដុល្លារជាងទៀតហើយបើសិនជាយើងចង់បានក្អី2តម្លៃ booking ជាងជិត10000ហ្នឹងគឺយើងអាចយកក្អី វិញក្នុងម្នាក់ទេបងប្អូនអរគ្នាហើយបន្តឯងពិតទៀតយើងនៅធ្វើការចោះចត់នៅប្រទេសសិង្ហបុរីហើយហើយនេះគឺជាបទពិសោធន៍ដ៏ល្អមួយសម្រាប់ខ្ញុំនៅក្នុងការទទួលយកបទពិសោធន៍ដ៏ល្អពីក្រុមហ៊ុន AirAsia Swiss Airline ដែលជា Member of Star Alliance ហើយក៏ជា Airline របស់ប្រទេសដែលមានមួយក្នុងសហគមន៍អាកាសផងដែរខ្ញុំបាទពីតសូមអរគុណនិងសូមជម្រាបលា